10 day កាលពីមុន12 day អេអេអឺនៅខាងត្បូងហ្នឹងហើយកម្មវិធីនៅខាងនេះឆ្នាំមុនវាធ្វើកន្លែងនេះឆ្នាំមុនតែកន្លែងនោះតែឥឡូវមាន3ជាន់កន្លែងហ្នឹងកម្មមុនជាតិណាបងអើយជាតិណាកប់សេរីហ្មងណាសោសោដល់ហើយគូថាឲ្យចោលណាចាក់ខ្មៅទៅនេះតែប៉ាន់តាឥឡូវគេចិត្តប៉ាន់តាណាស់ណាស់ហ្នឹងមិនប៉ាន់តាពណ៌ខ្មៅអូនោះចាពាក់លឺឆានោះខ្ញុំស្មានតែអាវរបស់ប្រេស៊ីលលេងបាល់ជាមួយជាតិប្រេស៊ីលដោយអត់ខ្ញុំពាក់មកឃើញដោយប្រេស៊ីលដល់ណាកាន់មួយមួយអាកាន់ដៃណាមកទៀតហើយអូខេឥឡូវជុំគ្នាល្អឥឡូវវាមិនអស់100,000ទេគេលុយម៉ាទីទៀតខ្ញុំទៅសាលាហេឡូប្រូនេះក៏ភ្លឺខ្ញុំពណ៌លឿងបាទ Bring that ass back like a boom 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 boomIt's been a long day without you, my friend. And I'll tell you all about it when I see you again. We come a long way, we will begin. Oh, I'll tell you all about it when I see you again. When I see you again.